1 2 3អូអឺ OK ជំរាបសួរបងប្អូនទាំងអស់គ្នាផងដែរបាទថ្ងៃនេះអត់មានវីដេអូអីដែលថាសប្បាយតែភ្នែកទេគ្រាន់តែចង់ឲ្យបងប្អូនរំលឹកទៅដល់អតីតកាលបាទកាលពីនៅបាទវ័យកុមារភាពតើបងប្អូនធ្លាប់លេងបែបនេះទេបាទពេលដែលថានៅក្មេង ហើយបាទសម្រាប់ខ្ញុំគឺធ្លាប់ទាំងអស់ត្មងបាទមិនថាថាលូតកស៊ូបាទឬក៏ជាមួយនឹងបាទអឺនិយាយទៅមកចប់ត្មងបាទខ្ញុំបាទហ្នឹងបាទនេះខ្ញុំបាទគឺទៅយកក្មេងបាទយកក្មេងនេះទៅយកក្មេងបាទយកក្មួយបាទហើយក៏ឃើញសកម្មភាពនេះទៅមានអារម្មណ៍ថាដូចនឹកអនុស្សាវរីយ៍ហើយចង់បង្ហាញទៅដល់បងប្អូនបាទដែលបានខ្លះខ្លះបាទដែលគាត់ធំទៅមានមុខរបរត្រឹមត្រូវខ្លះធ្វើការរាជការចឹងទៅខ្លះធ្វើការអង្គការទៅខ្លះធ្វើគ្រប់មជ្ឈដ្ឋានបាទចឹងចង់ឲ្យរំលឹកបាទជាមួយនឹងអនុស្សាវរីយ៍ខ្លះខ្លះកាលពីនៅក្មេងបាទជាមួយនឹងការលោតកស៊ូអាយ៉ាបាទអញ្ចឹងហើយបងប្អូនមើលឃើញនឹងវីដេអូនេះហើយសូមជួយញញឹមមួយមកឲ្យនឹកឃើញសម័យមើលរយករូបភាពបាទកាលពីនៅកុមារផងបើផងទៅបងប្អូនដូចជាមិត្តភ័ក្តិចាស់ចាស់បាទមិត្តភ័ក្តិខ្លះទៅក៏នៅរស់ទៅមិត្តភ័ក្តិខ្លះទៅក៏គេកើតជាអុកញ៉ាទៅមិត្តភ័ក្តិខ្លះទៅគេក៏រត់ម៉ូតូឌុបទៅមិត្តភ័ក្តិខ្លះទៅក៏ធ្វើកង់3ទៅបាទរត់កង់3ទៅបាទមិត្តភ័ក្តិខ្លះក៏ធ្វើសំណង់ទៅបាទមិត្តភ័ក្តិខ្លះទៅក៏ធ្វើពេទ្យទៅមិត្តភ័ក្តិខ្លះក៏ឈួតទៅហេហើយបាទគិតទៅមានមកចប់ដែរណាបងប្អូនណាគិតទៅបាទតែរៀនជាមួយគ្នាបាទអញ្ចឹងទៅមិត្តភ័ក្តិខ្ញុំខ្លះដូចខ្ញុំនិយាយចឹងមិត្តភ័ក្តិខ្ញុំដូចខ្ញុំនិយាយចឹងមានខ្លះក៏ងាប់ទៅបាទខ្លះក៏គេខ្ពង់ខ្ពស់ទៅខ្លះក៏មានទៅខ្លះក៏ក្រទៅបាទចឹងគេថាជីវភាពរបស់មនុស្សណាបងប្អូនណាបាទមានកាវកាវកែប្រែបាទប៉ុន្តែវាយើងនៅតែអាចចងចាំជាមួយនឹងអនុស្សាវរីយ៍ជាមួយគ្នាកាលពីវ័យកុមារបាទជាមួយនឹងការរៀនបឋមសិក្សាបាទជាពិសេសបាទជាមួយនឹងការរត់លេងអើយបើសិនជាអាចត្រឡប់ពេលវេលាបានខ្ញុំបាទសុខចិត្តទៅនៅវ័យកុមារវិញបងប្អូនដើរខ្វៀលក្របីមែនតែដូចជាសប្បាយចិត្តបាទអញ្ចឹងណាបងប្អូនណាបាទខ្ញុំនឹងឲ្យស្ដាច់ខ្វៀលក្របីបាទហើយក៏ ពេលដែលឃើញបាទបងប្អូនបាទក្មួយក្មួយដែលគាត់លេងអញ្ចឹងទៅគឺដូចខ្ញុំនិយាយចឹងគឺនឹកដល់អនុស្សាវរីយ៍បាទអញ្ចឹងវីដេអូនេះអត់មានអីច្រើនទេបងប្អូនក៏តែចង់ថារំនឹកអនុស្សាវរីយ៍បាទទោះបីបងបងខ្លះធ្វើការរាជការខ្លះធ្វើប៉ូលីសធ្វើ PM ខ្លះឡើងដល់ទៅអុកញ៉ាក៏ដោយក៏មិនភ្លេចទេបាទជាមួយនឹងអាការរៀនបាទនៅបឋមសិក្សាបាទពីក្មេងៗបាទលូតកស៊ូបាទដណ្ដើមស្បែកជើងគប់គ្នាអូយបែកញើសរហាមបាទគឺថាគឺជាជំនាញរបស់ខ្ញុំដែរបាទដូច្នេះសូមរីករាយជាមួយនឹងវីដេអូបាទសប្បាយសប្បាយតេតងរំនឹកអនុស្សាវរីយ៍កាលពីនៅកុមារភាពផងដែរ តមួយនឹងហើយដល់មួយនោះទៀតលោតទៅដៃស្មើចានេះដៃលោតទៅដល់ទៅដែរយើងសាក់លោតសិនគេឲ្យសាក់គេយើងឡើងទៅអូអូយបាក់អត់សាក់លេងសាក់ផងអត់សាក់ដល់តោអត់លេងសាក់សាក់អូបាក់ហីអូខ្ញុំបាក់នេះដល់ខ្ញុំបាក់នេះដល់ឯង ហើយអឺទៅទីណាលេងដែរម៉ៃម៉ៃអត់លេងម៉ៃម៉ៃដល់លោអត់ចេះលេងឯងប៉ាឯង OK បាទឥឡូវនេះបាទក្មួយបាទកំពូលក្បាលខូចហ្នឹងមកហើយបាទរត់ទទួលដូចឃើញបាទឃើញម៉ែមកពីផ្សារអញ្ចឹងបាទ OK បាទហើយនេះដែលក្មួយរបស់ខ្ញុំបាទហើយនឹងបាទមួយទៀតហ្នឹងបាទនោះក៏បែកញើសរហាមបាទរត់លេងបាទវ៉ាវបាទគិតទៅថាសប្បាយរបស់គាត់ដែរបាទធ្វើខ្ញុំឃើញទៅគឺបាទមានអារម្មណ៍ថានឹកនៅអនុស្សាវរីយ៍បាទកាលពីក្មេងៗអញ្ចឹងដែរបាទហើយនេះមើលឲ្យមើលមុខឲ្យណាបងប្អូនបាទនឹងស្ដាច់រៀនបាទមិនដែលចេះឆ្លាត ហើយបាទអរគុណបងប្អូនបើសិនជាបានឃើញវីដេអូនេះហើយបាទគិតថានឹកអនុស្សាវរីយ៍ទាំងអស់គ្នាបងប្អូនដែលធ្លាប់លេងកស៊ូលេងលោតលេងអីលេងមឹកលេងអីណាបងប្អូនណាបាទសូមចុច OK និងមានស្នាមមេដៃទាំងអស់គ្នាមួយបងប្អូនបាទដើម្បីគិតថាបងប្អូនក៏ធ្លាប់បានលេងទាំងអស់គ្នាបងដែរបាទនេះអាក្បាលខូចហ្នឹងបែកញើសសខាបាទហ្នឹងហើយអាហ្នឹងគឺស្ដាច់ខាងរត់លេងបាទបាទអញ្ចឹងកុំភ្លេចបងប្អូនបើសិនជាបានឃើញវីដេអូហ្នឹងអត់មានសុំអីទេសុំដាក់ OK ម្នាក់មួយមកអ្នកដែលធ្លាប់លេងកស៊ូណាបងណាបាទតិចគិតទៅខ្លួនឯងចាស់អត់ហ៊ានដាក់ដាក់មកកុំខ្មាស់បាទដាក់មកបាទឲ្យតែធ្លាប់លេងលោតអញ្ចឹងអញ្ចឹងដាក់មកបងប្អូនណាបងប្អូនបាទពួកខ្ញុំក៏ធ្លាប់លេងដែរបាទអូយយកពីលោតដាក់ទៅមិនឲ្យចាញ់គេទេបាទហើយវីដេអូនេះក៏នឹកដល់មិត្តភ័ក្តិបាទដូចជាពួកអានេះប៉ាន់នេះអីអញ្ចឹងណាបាទ ហើយក៏ជាមួយនឹងបាទមិត្តភ័ក្តិជាច្រើនទៀតបាទជាច្រើនទៀតដូចខ្ញុំនិយាយចឹងអ្នកខ្លះក៏គេទៅធ្វើពេទ្យទៅអ្នកខ្លះក៏ធ្វើសំណង់ទៅបាទអ្នកខ្លះក៏នេសាទទៅអ្នកខ្លះក៏កង់3ទៅមិត្តភ័ក្តិខ្ញុំអត់មានណាបើកយន្តហោះសោះបាទអត់មានត្មងបាទ ពីលុតអត់មានទេបាទហើយមិត្តភ័ក្តិខ្លះមួយចំនួនក៏បានចែកឋានទៅហើយបាទដោយសារតែគាត់ប្រកែក្លាហានលើកដាច់ពេកបាទអត់និយាយលេងទេបងប្អូន ហើយអរគុណមកដែរសម្រាប់ការទស្សនាជាមួយនឹងវីដេអូនេះផងដែរដោយបងប្អូនជំរាបចឹងអត់មានវីដេអូអីដែលមានប្រយោជន៍ដល់សង្គមច្រើនទេបើគ្រាន់តែវីដេអូរំនឹកអនុស្សាវរីយ៍ចាស់ចាស់ៗតែប៉ុណ្ណឹងអរគុណជំរាបលាបាយបាយ មុខគាត់បាត់លេងខោចឹងយើងយើងឡងត្រូវគាត់គេណាសាក់លេងយើងលេងដូចគេអ่ะអត់បាត់មិនតង់បាត់មិនតង់អើពីនអត់ច្រឡំទេអើអត់ស្នាដែរស្នាពីអាតង់អើយពោះមកតែតែ អូខេ